សួស្តីបងប្អូនអរគ្នានេះគឺការអានគេហៅញៀវផុកញៀវផុកអាហ្នឹងនៅខាងសមុទ្រគេហៅញៀវផុកខាងសមុទ្រចងចងផុកឬក៏ញៀវផុកអាហ្នឹងយើងហៅតាមតំបន់នេះគេហៅអីគេហៅគេហៅលៀសលៀសលៀសផុកអីមែនបាទនេះដូចលៀសទេដូចលៀសទឹកសាបវិញចឹងប្រកបពីធំខាងសមុទ្រវិញចឹងដាក់ហើយមកដូចលៀសសក់មកតែដាក់ហើយហើយទៀតនោះយ៉ាក់យ៉ាក់តុយមកមិនស្លោណាស់អាសម្រាប់ខ្ញុំហ៊ានដំបងនេះហើយតុយណែលីអានឹងទួតលីហ្នឹងមែនយកទួតទៅខាងទៅកើតទេលីលីខាងទៅផ្លិចអើណែព្រឹកផ្សំនេះតំលីលំបងនេះទៅកោះកង់ហ្នឹងតំទេបជាតិមកហើយកាន់តែរសជាតិទៀតជាមួយអានេះមកកេះបានប៉ុណ្ណឹងនោះចាប់ដើមហើយចិត្តបានសម្រាប់ទៀតនេះនេះទឹកត្រី2ចានមានរសជាតិផ្សេងគ្នាអានេះទឹកត្រីរបស់ខ្ញុំបុកលេខបោះបងខ្ញុំបុកមានទឹមក្រហមនេះញៀវផុកខ្ញុំហុំអានេះញៀវផុកមែនគោលីហាលអូនចូលភ្លើងមកចូលរមុកណាអីទេ